ក្នុងលិខិតដាច់ដライគ្រប់ជូនសម្តេចក្លាហោមសខេងអបនយោបាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃដែលមានអក្ត្រាទទួលដោយអគ្គលេខាធិការរដ្ឋាភិបាលនៃក្រសួងនាថ្ងៃទី18ខែឧសភានេះលោកប៉លហមអ្នកនយោបាយជើងចាស់អ្នកដឹកគណៈបកសង្គ្រោះជាតិនិងលោកພັນច័ន្ទស័ក្តិដែលជាអតីតមន្ត្រីចន់ខ្ពស់បានផ្ដិតមេដៃស្នើសុំសម្តេចក្លាហោមសខេងពិនិត្យតាមនីតិវិធីដើម្បីផ្ដាល់នីតិសម្បត្តិាធ្វើនយោបាយឡើងវិញ ជាការកត់សម្គាល់ត្បិតលិខិតនេះធ្វើឡើងដាច់ដោយឡែកពីគ្នាក៏ប៉ុន្តែជាតម្រងក្រុមសាររួមរួមទាំងការប្រិឆេទស្នើសុំផងនោះមានលក្ខណៈដូចគ្នាទាំងស្រុងខុសតែឈ្មោះសម័យអង្គអ្នកស្នើសុំនិងទីកន្លែងចុះហត្ថលេខាប៉ុណ្ណោះសូមបញ្ជាក់ថាលោកប៉លហំធ្លាប់មានតួនាទីជាអតីតសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍និងជាអនុប្រធានអតីតគណៈបកប្រឆាំងចំណែកលោកផាន់ច័ន្ទស័ក្តិគឺជាអតីតសមាជិកគណៈកម្មាធិការនយោបាយនៃអតីតបកសុងគ្រូជិត PN បានព្យាយាមតាក់ទងលោកប៉ុលហុំដើម្បីសុំការអត្ថាធិប្បាយក៏ប៉ុន្តែមិនអាចទំនាក់ទំនងបានដោយតែប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀតបានគូបញ្ជាខណៈលោកພັນច័ន្ទស័ក្តិបានអះអាងថាការសុំសិតធ្វើនយោបាយឡើងវិញនេះគឺដើម្បីត្រៀមខ្លួនប្រកួតប្រជែងសម្លេងឆ្នោតជាមួយនឹងគណៈបកកណ្ដាលអំណាចដោយលោកនឹងចូលរួមជាមួយគណៈបកកែតម្រង់កម្ពុជារបស់លោកអ៊ូច័ន្ទរ័ត្ន សូមបញ្ជាក់ថាគិតមកដល់ពេលនេះមានមន្ត្រីជាន់ខ្ពស់អ្នកដឹកគណៈបកសុង្គ្រោះចិត្ត20រូបបានទទួលស្គាល់ធ្វើนโยบายឡើងវិញជាបន្តបន្ទាប់មានមីដឹកនាំនិងមន្ត្រីអ្នកដឹកបកប្រឆាំង118អ្នកត្រូវបានតុលាការកំពូលហាមធ្វើนโยบายរយៈពេល5ឆ្នាំស្របពេលនឹងការសម្្រេចរុំលាយគណៈបកសុង្គ្រោះចិត្តខ្ញុំរេនរតនខៀនអិនភ្នំពេញ